អរគ្នាខ្ញុំចង់និយាយថាសម្រាប់ខ្ញុំមួយខ្ញុំជឿហ្មងតទៅជាមួយនឹងការផ្សាយវិជ្ជកម្មឬមួយការដាក់ banner តាមផ្លូវអីក៏ដោយឬជាពិសេសនេះគឺអីការដែលជួលពួកក្រុមសំដែងហ្នឹងគាត់គេហៅថាកាន់ផលិតផលព្រោះអីខ្ញុំសង្កេតឃើញថាខ្ញុំសង្កេតឃើញថាអឺចង់និយាយថាចេះបាទជាពិសេសនោះគឺតកតងជាមួយនឹងខ្ញុំសង្កេតឃើញថាអាប្រភេទមីបាទគឺគេផ្សាយច្រើនមែនទែនរហូតដល់ខ្ញុំខ្លួនឯងថ្ងៃនេះគឺញ៉ាំមីដូចខ្ញុំប្រាប់គ្នាណោះអញ្ចឹងថ្ងៃនេះយើងមកញ៉ាំមីសិនណាបាទញ៉ាំមីបាទចាប់មីដាក់សិនអញ្ចឹងស៊ុបគេមានត្រៀមអស់ហើយបាទបន្លែអីក៏មានអត់ដែរបាទបន្លែផ្លែឈើទឹកក្រូចឆ្មាទឹកក្រូចអពោធិ៍សាត់ហ្នឹងគេមានអស់ហើយបាទនេះយើងក៏ដាក់មីចូលទៅសិនទៅចង់និយាយថាមីនេះគឺធ្វើខ្លួនឯងសំចៃបាទនេះយើងបាទនេះមានបកាមានបកងមានប្រហិតមានសាច់គោបាទណាផ្សិតមកចូលផ្សិតអំបោះបាទណាហើយចឹងចង់ចង់អញឆាញ់ដាក់អាបកាពីពីពីបីគ្រាប់ទៅបងប្អូនគ្នាប៉ុន្តែចង់និយាយថាអាមីនេះមួយគឺនិយមមែនតែនជាមួយនឹងការញ៉ាំខ្ញុំឃើញក្មេងមិញខ្ញុំកំពុងតែតែងខ្លួនមកទៅហូបបាយហ្នឹងគាត់ทั้ងទិញមីញ៉ាំដែរបាទអញ្ចឹងចង់និយាយថាថ្ងៃហ្នឹងយើងហូបយើងហូបតាមចិត្តតាមអារម្មណ៍របស់យើងបាទចង់និយាយថាមានលុយទិញមានលុយទិញអញ្ចឹងញ៉ាំញ៉ាំញ៉ាំរហូតអីយើងលើសគីឡូអញ្ចឹងគឺចង់និយាយថាថ្ងៃនេះបាទមានកាហ្វេ Diamond បាទជិះកាហ្វេដែលជួយឲ្យយើងនឹងកាត់បន្ថយការឃ្លានបាទអញ្ចឹងរក្សារាងបន្ថយការឃ្លានអ្នកមានជំងឺប្រចាំកាយជំងឺផ្អែមលើឈាមលើខ្លាញ់ញ៉ាំបានកាហ្វេនេះផ្អែមឡែមឡែមឆ្ងាញ់ឈ្ងុយបាទសូមអញ្ជើញជាវជាមួយនឹងកាហ្វេ Diamond អរគុណបាទជម្រាបលា។